ណា សូមឱកាសពីព្រះមហាសង្ឃាធិបតី និងព្រះអង្គគ្រូនុគុណ មេគុណត្រីសង្ឃក្នុងទឹកដីកម្ពុជាក្រោម ក៏ដូចជានិមន្តពីបណ្ដាប្រទេស ថ្វាយគុំព្រះមហាសង្ឃាធិបតី ព្រះថេរានុថេរៈគ្រប់ព្រះអង្គ ចម្រើនពរញាតិញោមប្រុសស្រី។ ខ្ញុំកណ្ដាអាត្មាភាពមានកិត្តិយសដែលព្រះមហាសង្ឃាធិបតីអិទ្ធិមនីមឹងសាង បានផ្ដល់ឱកាសចំនួន3នាទីចំណាប់អារម្មណ៍ក្នុងចំណុចនេះ។ ខ្ញុំកណ្ដាអាត្មាភាពសូមកោតសរសើរដោយស្មោះអស់ពីបេះដូង ចំពោះព្រះមហាសង្ឃាធិបតី ដែលរៀបចំកម្មវិធីដ៏មហាអស្ចារ្យ ឱឡារិកក្រឹកក្រែង ដែលប្រព្រឹត្តទៅរយៈពេល3ថ្ងៃ ហើយព្រឹកនេះជាថ្ងៃព្រឹកទី2 ដែលយើងបានប្រារព្ធពិធីដង្ហែនៅមធុបាយាស ថ្វាយចំពោះព្រះដ៏មានព្រះភិក្ខ។ ទី1 ព្រះអង្គគ្រូបានបង្ហាញនៅភាពគំរូដ៏ល្អដ៏ផូរផង់សម្រាប់ទឹកដីព្រះអង្គគ្រូដោយផ្ទាល់ គឺបុរាណយើងថាមនុស្សយោងស្រុក។ អញ្ចឹងព្រះអង្គគ្រូព្រះមហាសង្ឃាធិបតី ទោះបីព្រះកាយឃ្លាតឆ្ងាយយ៉ាងណាក្តី ប៉ុន្តែទឹកបតីបានស្រោចស្រពដណ្ដប់នៅទីនេះ បានដឹកនាំពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេស រៀបចំនៅពុទ្ធស្ថាននានា គួរដល់សក្ការៈបូជារបស់មនុស្សនិងទេវតា។ ហើយទី2 ព្រះអង្គគ្រូបាននាំយកនៅពុទ្ធស្ថានពីដែនដីពុទ្ធភូមិមកដាក់នៅទីនេះ នេះគឺជាមោទនភាពសម្រាប់កុលបុត្រកុលធីតាកម្ពុជាក្រោម ក៏ដូចជាពុទ្ធបរិស័ទប្រសង់និមន្តជើញពីមជ្ឈដ្ឋានផ្សេងផ្សេង បានធ្វើការគោរពបូជា។ នៅប្រទេសឥណ្ឌា នៅរដ្ឋប៊ីហា ដែលពីដើមនៅក្នុងបត្រៃបិដកជាតំបន់កិយាសីស័ក ជាទីតាំងដ៏សំខាន់នាពេលបច្ចុប្បន្ននេះ ក៏មានស្រះមួយចលិនចឹងដែរ។ ហើយយើងឃើញឯកសារប្រវត្តិសាស្ត្របានបញ្ជាក់យ៉ាងច្បាស់ថា ព្រះអង្គត្រាស់ដឹងហើយបាន35ថ្ងៃ ចូលមកដល់សប្តាហ៍ទី6 ព្រះអង្គបានគង់នៅក្នុងស្រះមុចលិន ដែលមានព្យុះមានភ្លៀង ធ្វើឲ្យមុចលិនតៈនិករាជបានបង្ហាញខ្លួនមកការពាររារាំងមិនឲ្យអន្តរាយផ្សេងផ្សេង ដែលហើយទៅសំបីតែទឹកភ្លៀងមួយតំណក់មិនអាចប៉ះដល់ព្រះវោករកាយរបស់ព្រះសម្មាសម្ពុទ្ធ។ និងក្នុងបត្រៃបិដកលេខ52 ខុទ្ទកនិកាយ ខុទ្ទកបាថៈ នឹងបានបញ្ជាក់យ៉ាងច្បាស់ចឹងហើយ។ នេះយើងមកដល់ទីនេះ គឺយើងនឹកដល់ទីនោះ ហើយក៏បានសម្រេចជាបុណ្យជាកុសលដ៏អស្ចារ្យសម្រាប់ខ្ញុំបកណាផ្ទាល់និយាយដោយឡែក តែជារួមគឺពុទ្ធបរិស័ទទាំងអស់ទូទាំងពិភពលោកបានឃើញ បានជ្រះថ្លារីករាយចឹងទេ។ ខ្ញុំបកណាសូមចំណាប់អារម្មណ៍ត្រឹមតែប៉ុណ្ណេះ ហើយសូមប្រគេនបុណ្យដល់ព្រះអង្គគ្រូព្រះមហាសង្ឃាធិបតី ព្រះមេគុណ ព្រះនុគុណ ព្រះមន្ត្រីសង្ឃគ្រប់អង្គទាំងអស់ ដែលបានចូលរួមនៅក្នុងព្រឹកនេះ និងពុទ្ធបរិស័ទគ្រប់រូប សូមបានជាបច្ច័យនៃការរួចផុតចាកទុក្ខនៅពេលដ៏ខ្លីខាងមុខនេះ កំបីគ្លៀងគ្លៀតឡាយ។ សូមអនុមោទនា។